បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះគឺយើងហៅថាឡានដឹកសាច់មួយគ្រឿងកំពុងតែជាប់ផងជាសំណំជាប់ផងណាណាណាជាប់នៅពូផ្លោកនេះអូហើយឥឡូវនេះគឺមានអត្រាក់គឺបានមកជួយយោងឲ្យបងប្អូនឥឡូវយើងទៅមើលទៅអស់គ្នាថាតើឡានទាញគ្នារួចដែរឬទេបាទនេះគឺជាទស្សនវិជ្ជានៅខាងក្រោយខ្ញុំបាទអ្នកខ្សែហើយខ្សែចេញយូរភូមិបងប្អូនបានជាប់ប្រហែលជាវេលាម៉ោង9ព្រឹកគឺឡៅនេះមកដល់ម៉ោងនេះគឺម៉ោង10ហើយបាទអត់ទាន់នេះលោកកែហោកគឺអត់ហើយទេបាលឿនអាចជឿអាចជាប់ផងតោដល់មុខដល់ព្រួយឃើញគេគួយមើលឡានជាប់ផងឡានជាប់ផងអូបងតាមអត់ជាប់អរយអរយជោជោជោម៉ៃម៉ៃម៉ៃលេចឯងអត់ស្មើគ្នាអញ្ចឹងអូចាប់បាត់ហើយប្រហែលស្មើគ្នាហងឯងឬអានោះអត់នោះហងមិនបានរួចឈប់វិញមួយរើមួយមួយរើមួយអត់រួចប្រាំងស្មើគ្នាបិអានេះអ្នកជាប់ឆេអានោះអត់ជាប់រួចណាស់តែយើងប្រាប់ដល់តែយើងតាមពួតទីໄວអត់បញ្ញានេះអីអីយោយោអត់ទៀតហើយហត់ឲ្យបីអស់ហើយលិចខ្លួនលិចតោលិចតោណាມັນອາກດັບເລືອກອາກດັບຂ້າງຫຍັງບໍ່ມາອີ່ຈົມໃຫ້ສາຍອີ່ໃຫ້ສາຍອີ່ເພິ່ນ3ໃຫ້ມືຫມູກອີ່ສາຍອີ່ນີ້ມືພະເນດ3ອາຈອດບໍ່ກັດກະລັບກະຕາ2ລາວມາມາປາງໄລຫາບໃຫ້ນັ້ນອັດລາວເດອັດລາບເດພະນັ້ນເນາະຕ້ອງເຮັດນີ້ຫມູກນີ້ເລິກບາດອັນນີ້ມາໄດ້ອາເອទៅទៅកោទៅកោកងទៅកោកងអីគេទៅកោកងឈរមើលទឹកតែពេលមិនដល់នេះឈរមើលឡាន12 12ប្រូមើលអីមើល12ប្រូទៀតអើយគាត់មើលគេអូសដល់3 4តអូវ៉ែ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 កងទស្សនាមើលឡានតូគ្នាវ៉ែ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 ឡានតូគូនេះហៅឡានពាក់គ្នាអីឡានពាក់គ្នាអី